លេងកុំព្យូទ័រអត់មាននៅខ្លួនខ្ញុំទេchat Telegram ដើរតែអត់មានអីធ្វើទេ ប្រាប់មុននេះលោកគ្រូឡៃនេះលោកគ្រូមើលអាចចំហចំហនេះលោកគ្រូនេះ អាហ្នឹងអាហ្នឹងមិន មានន័យថា user ហ្នឹងអត់ដែលបាន log ចូលប្រព័ន្ធហើយក៏អត់ដែលប្រើដែរ ហ្នឹងចឹងយើងត្រូវសួរ បាទអញ្ចឹងមូលហេតុអីគាត់មានខុសអីចូល log អត់ចូលឬក៏មិនមានឃើញ chat សួរយើងអត់នេះច្រើនណាស់គ្រូមិនមែនតិចទេណា អូចឹងយើងត្រូវសួ នេះ រ ទៅ page រហូតមើលសិតតែអត់មាន ពួកគាត់ហ្នឹងគឺសិតតែអត់ដែល log ចូលប្រព័ន្ធទេអញ្ចឹងមូលហេតុអីអញ្ចឹងណាសួរគាត់វិញ user បង្កើតហើយហើយអឺយើងមើលមើល last log in នេះដែល load ថ្ងៃនេះអ្នកខ្លះ log តាំងពី14ថ្ងៃមុនណាអញ្ចឹងរហូតដល់ឥឡូវអត់ទាន់ឃើញគាត់ទេអ្នកខ្លះ11ថ្ងៃអ្នកខ្លះមួយខែហើយអត់ទាន់ឃើញប្រើប្រាស់យ៉ាងម៉េចអីយ៉ាងម៉េចគាត់ឃើញអ្នកខ្លះទៅប្រើនេះ3ថ្ងៃ7 10ថ្ងៃ21ថ្ងៃអញ្ចឹងមានរហូតលោកគ្រូហើយអ្នកដែលថ្មីថ្មីនេះយើងគ្រូមើលនេះ7ថ្ងៃ3ថ្ងៃ5ថ្ងៃ នឹងប្រើ បាទហ្នឹងគេកំពុងតែប្រើហើយ បាទ ដល់ពេលអាចំហចំហហ្នឹងលោកគ្រូឆែកមើលរបស់គេតើយើង share យើងនេះហ្នឹងត្រូវអត់ឲ្យគេហ្នឹងនេះឈូកអីនេះលោកគ្រូចូល edit មើលសិន បាទ ឈូកដក HC ដល់ពេលផ្ញើឲ្យគេ underscore ក៏ពិបាកដែរ មើលមើល ហើយដល់ពេលយើងមើលនេះកន្លែងអាសាញនេះអាសាញត្រូវអត់ឈូកហ្នឹងនៅណាឈូកកពតឬក៏ឈូកណា ឈូកពណ៌ហើយ ត្បូងឃ្មុំ អាឈូកបងមុំ បាទ អូ ហឹមឥឡូវនៅ OD ណាក្រូចឆ្មានេះឈូក Hill Center ហ្នឹង ឈូក Hill Center ផងនៅដងផងផងឈូក Hill Center នៅកពតផងឈូក Hill Center នៅនេះមួយទៀតជាន់គ្នា3 4ណាលោកគ្រូអាហ្នឹងលោកគ្រូត្រូវមើលកន្លែងហ្នឹងណាវាអត់ឃើញឥឡូវនេះជ្រូកឈូកនៅត្បូងឃ្មុំឥឡូវ ហើយយើងមួយឈូកនៅពណ៌វិញ បាទឥឡូវមើលឈូកនៅកពតមើលហឹមនេះត្បូងឃ្មុំអាសាញគេត្បូងឃ្មុំហើយនេះឈូកហើយឈូកមានអត់ត្រូវអត់ជួនកាល tick អាលើឈូកនៅត្បូងឃ្មុំបើ tick អាក្រោមឈូកនៅកពតខ្ញុំឃើញតែខ្ញុំដោះ tick ឲ្យគេនោះហើយមួយទៀតនេះកន្លែងនេះខ្ញុំបញ្ជាក់ម្ដងទៀតលោកគ្រូ បាទ អត់ចាំបាច់ select ទេកន្លែងនេះគេគាត់តែគ្រប់ទេកុំកុំ tick អត់ធ្វើអីទេឡើយហ្នឹងអត់ បាទសំខាន់អាសាញអា3នេះឲ្យត្រូវនេះអាតារាង3ហ្នឹងឲ្យត្រូវមកហើយនេះកន្លែងនេះ complete add ឲ្យគេ data entry ហើយកន្លែងនេះ add health center តើអត់ add គេមើលតន័យអត់ឃើញទេ តែបើថ្នាក់ជាតិយើង add ជាតិហ៎ ថ្នាក់ជាតិយើងចាំបាច់ add ទេគ្រូយើងថ្នាក់ជាតិត្រូវយើង admin ហ្នឹងយើងកែយើងមើលបាន យើងចង់បង្កើតឲ្យគេយើងកាក់តាហើយថែមដែរ អត់ទេអត់ទេអត់ទេគ្រូអត់ទេ ចាំនិយាយថាមើលថ្នាក់ បើថ្នាក់ជាតិឧទាហរណ៍ឥឡូវខ្ញុំបង្កើតឲ្យមេវុឌ្ឍមួយឧទាហរណ៍ បាទ ដាក់មក add នេះបង្កើត user គាត់ហើយ ហើយអាកន្លែងមិញនេះយើងដាក់ ជួយទៅណា យើងដាក់ថ្នាក់ជាតិឬដាក់ health center ដាក់ national ដាក់គាត់ណាបាទដាក់ដាក់អឺដាក់គាត់នេះនេះនេះគ្រូនេះជុំ បាទហើយចុះអឺថ្ងៃមុនថ្ងៃមុនខ្ញុំបង្កើតឲ្យមណ្ឌលគាត់ដាក់ឲ្យឲ្យ user គ្រប់ចឹងហ៎ នេះលោកគ្រូបើដាក់ឲ្យគាត់ add manager អូចឹងហ៎ អាមិនដែរតែនេះទេណា បាទបាទ add manager ហើយ add អានេះចូល national នេះ ហ្នឹងហើយ ថ្នាក់ជាតិដកអានេះចេញមកក្រៅវិញ បាទ អាហ្នឹងបើបើបង្កើតឲ្យគាត់ គាត់គាត់ បាទ បើថ្ងៃមុនមណ្ឌលយើងដាក់ឲ្យគាត់អឺ ប៉ុន្តែពេលលោកគ្រូបង្កើតថ្មីអញ្ចឹងដើម្បីបង្កើត user ថ្មីមួយឲ្យឲ្យគេប្រើមក complete មកលោកគ្រូត្រូវធ្វើម៉េចទី1បង្កើត user ហើយទី2ត្រូវ add នេះ add ចូលក្រុមផងលោកគ្រូបើថា user ហ្នឹងជាក្រុមរបស់មណ្ឌលសុខភាពលោកគ្រូត្រូវ add ឡើងនេះនេះលោកគ្រូចូល add to group ណាអញ្ចឹងយក username ដែលលោកគ្រូទៅបង្កើតថ្មីហ្នឹងមកចុចពាក្យថា add ទៅហើយ save save អាហ្នឹងដំណាក់កាលបន្ទាប់ពីបង្កើត user ថ្មីហើយលោកគ្រូ អត់បានធ្វើចឹង បាទ អត់មាន បើអត់មានមានន័យថា user ហ្នឹងមើលតន័យអត់ឃើញទេនេះខ្ញុំឃើញ user មកកាភ្លុះដែលអត់ទាន់ add នេះតែខ្ញុំអត់ហ៊ាន add គេចូលខ្ញុំមិនដឹងថា user ហ្នឹងបោះអ្នកណាអ្នកណីខ្លះនៅណាអត់ដឹងទេមានបងអមរាបងអីនៅនេះបាទនេះ HS ដាក់ពីមុខនេះអឺ ហ្នឹងហ្នឹងយើង ខ្ញុំអត់ដឹងទេនេះនៅនេះច្រើនណាស់នេះ នោះបាទបាទបង បាទអញ្ចឹងយើងអត់ទាន់ add ឲ្យគេចូលក្នុងហ្នឹងទេអញ្ចឹងខ្ញុំអត់ដឹងទេខ្ញុំអត់ហ៊ាន add ទេអញ្ចឹងលោកគ្រូមើលនេះមានច្រើនតែមិនមែនតែមួយហ្នឹងទេ user មកនោះនេះប៉ុន្តែ user អស់នេះខ្ញុំគិតថាដូចមិនមែន user សម្រាប់ user fee ទេ មែនទេមែន បាទ ហេបទីអីនោះមែនទេ បាទខាងថ្លើមខាងអីលើកមុនទេ ហ្នឹងហើយ អញ្ចឹងនេះលោកគ្រូមើលណាដែលនៅ រតនា អត់ទេគាត់មិនមែនគ្រប់ health center ផងគាត់គ្រប់ national ដែរតែ add គាត់ធ្វើអី អូចង់និយាយថាអ្នកដែលមានក្នុងនេះជាជា health center នេះលោកគ្រូមើលនេះបើគ្រប់ health center ខ្ញុំមិន select មិញគ្រប់ health center តែបើលោកគ្រូ select ខ្ញុំមានអីណោះ នេះបើលោកគ្រូ select គ្រប់ national បានមានលោកគ្រូគេមានគ្រប់ផ្សេងគ្នាតា បាទបាទ ខ្ញុំ select មិញ select គ្រប់នេះ health center តាដើម្បី add ហ៎មិនអញ្ចឹងទេ បាទ បាទ ចឹងពេលលោកគ្រូបង្កើត user ថ្មីហើយត្រូវចូលមក add ឡើងនឹងឲ្យគេទៀត add ហើយលោកគ្រូត្រូវធ្វើអីទៀតបន្ទាប់ពី add ហើយបន្ទាប់ពី add ហើយលោកគ្រូត្រូវនេះលោកគ្រូត្រូវចូលមក assign user ហ្នឹងឲ្យ dashboard ដូចលោកគ្រូធ្វើមិញហ្នឹង ធ្វើ dashboard បាទ add ឲ្យគេផងដោយឡែកដូចគ្នាដែរនឹងបង្កើតទីតាំងមណ្ឌលសុខភាពថ្មីឬក៏កន្លែងថ្មីក៏ត្រូវធ្វើដូចគ្នាដែរ អាហ្នឹងចេះចេះ អាហ្នឹងលោកគ្រូចេះហើយណា បាទ បាទ កើតថ្មីកើតអីប៉ុន្តែលេខ បាទ កូដលេខអីវាសួរចង្ការវាសួរ លេខកូដមកយើងគ្រូ ក្នុងហ្នឹងវាមានសួរលេខកូដអីទៅខ្ញុំយកតែលំនាំអាហ្នឹង អត់ទេ copy ឈ្មោះមិនដែរដាក់បន្តមកអត់អីទេអត់អីទេ បាទហ្នឹងគេបង្កើតចេះ បាទ មានអីឲ្យមាន ចឹង អីបាទ user គឺប៉ុណ្ណឹងត្រូវធ្វើប៉ុណ្ណឹងបានគេមើលទិន្នន័យឃើញមើលលោកគ្រូអត់ធ្វើឲ្យអស់ដល់ហ្នឹងទេមើលអត់ឃើញទេ ដឹងតែអត់ មើលអត់ឃើញ ហើយបញ្ចូលទិន្នន័យក៏អត់បានដែរអញ្ចឹងណាគ្រូបាទហ្នឹង user មានប៉ុណ្ណឹងអញ្ចឹងដូចគាត់ប្រហែលថ្ងៃនេះដែលគាត់chat មក vivo ហ្នឹង ហត់ឃើញ ដោយសារ user ហ្នឹង user ហ្នឹងមិនមែនខុសដោយសារយើងបង្កើតហ្នឹងទេណា បាទ ខុសដោយសារអី យើងអត់គ្រប់គាត់ មណ្ឌលឈើទាលនៅកំពង់ធំយក user គាត់ទៅសាញមណ្ឌលឈើអឺទៅដាក់ដាក់ឲ្យនៅឈើទាលកំពង់ធំហើយដល់ពេលគាត់បើក dashboard គាត់មិនក៏អី access អត់កើតអត់ឃើញទិន្នន័យហើយយើងទៅពិនិត្យ user វិញថាទេខ្ញុំបង្កើតត្រូវអស់ហើយអាសាញអីត្រូវហើយមិនក៏មិនលោត ហ្នឹង ដល់តែឆែកមើលអា dashboard របស់គេឈើទាលដែរនៅកំពង់ធំបានឃើញឈ្មោះគាត់នៅជាប់នោះដែរតដកឈ្មោះគាត់ចេញពីនោះចេញលោតអានេះលើភ្លុតអញ្ចឹងណា បាទ អញ្ចឹងវាមានច្រើនសន្តានដែរដែលលោកគ្រូត្រូវត្រួតពិនិត្យមើលអាកន្លែងហ្នឹងអានតិចតិចហ្នឹងប៉ុន្តែយើងឈឺក្បាលមួយថ្ងៃហ្នឹងរមរកឃើញ ហ្នឹង អញ្ចឹងណាបាទ ក្លេអា បាទ